សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងអេតមីម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកានឋានសូររដូវកាទី9ភាគទី147តោះឡើយនេះយើងមកបន្តសាច់រឿងរបស់យើងទៀតមកបន្ទាប់ពីបានលឺចម្លើយរបស់សៀវយៀនยาวឡៅក៏បានសម្លឹកទៅមើលសៀវយៀនមុននឹងគាត់មកសួរភ្លាមភ្លាមថាតើនៅពេលដែលពូយើងបានជួបគ្នាតើឯងមានអាយុប្រហែលប៉ុន្មានតើអឺ15 សៀវឈិនមានកាភញ៉បអើ l បន្តុបពីបានលឺដូចឆ្នេះគាត់បានក្រឡេកទៅមើលយ៉ាវឡាវដោយកាភញ៉បអើ l ច្បាស់ណាស់គាត់មិនយល់ពីចេតនារបស់យ៉ាវឡាវនោះទេយ៉ាវឡាវដកដង្ហើមធំក្រឡេកពីបានលឺចម្លែករបស់សៀវឈិនគាត់បានសើយ៉ាងជួចចត់ហើយបានឆ្ល ্লাই ថាអើយលោកគ្រូឆ្ល ্লাই ថាមានអនាមិកគឺបានឆក់យករាងកាយរបស់ឯងហើយតើនេះជំនាញពីបុរាណមួយចំនួនគឺឯងនឹងស្លាប់ខាងរាងកាយក៏បិទមែនប៉ុន្តែវិទ្យារបស់ពួកគេគឺត្រូវបានបន្សល់ទុក អាយ៉ាស់វិញទៀតប្រសិនបើវិញ្ញាណនោះមានកម្លាំងគ្រប់គ្រាន់វានឹងអាចលើបត្របាក់ប្រលឹងរបស់អ្នកដោះតៃហើយកាន់ការប្រៀងកាយរបស់មនុស្សម្នាក់នោះសៀវយៀនភ្ញាក់អើបបន្ទាប់ពីគាត់បានលឺដូចណេះគាត់បានត្រាំតែញញឹមយ៉ាងជូចចត់ហើយក៏គ្រវីក្បាលទឹកមុខរបស់យ៉ាវឡាវគឺធ្ងន់ធ្ងរបន្តិចនៅពេលដែលគាត់បានសួរថាតើរបស់នេះគឺជាអ្វីទៅសៀវយៀនបានជ្រួញចិញ្ចឹមរបស់គាត់បន្ទាប់ពីបានលឺដូចណេះមួយសន្ទុះក្រោយមកគាត់ក៏បាននិយាយថា ខ proclaim... well, you know ្ញុំក៏មានប្រកាសដែរនៅពេលដែលខ្ញុំទាក់ទងជាមួយនឹងវាខ្ញុំគ្រាន់តែអាចទទួលបានពលរដ្ឋមួយចំនួនតែប៉ុណ្ណោះមានពាកចំនួន4ដែលនៅក្នុងពលរដ្ឋទាំងនោះយ៉ាវឡាវក៏បានសួរយ៉ាងប្រញាប់ថាតើពាកទាំងនោះគឺជាអ្វីតើសៀវជៀនក៏បាននិយាយពាកទាំងនោះមួយមួយថាប្រមយុទ្ធផ្កាឈូកបានសុតអរិយាហាប្រមយុទ្ធផ្កាឈូកបានសុតអរិយាមែនទេយ៉ាវឡាវភ្ញាក់អើបន្តិចបន្ទាប់ពីបានឮដូច្នេះ គាត់បានចេញចិត្តអំពីពាក្យសម្ដីទាំងនោះភ្លាមៗខណៈពេលដែលគាត់បានអង្គុយតែម្នាក់ឯងនៅលើថ្មមួយវិហៈដូចជាគាត់មានការចាប់អារម្មណ៍មួយចំនួនចំពោះឈ្មោះនេះសៀវជៀនឆៃលិនគ្រូពេទ្យអសរទូចក៏បានមើលមុខគ្នាទៅវិញទៅមកនៅពេលដែលពួកគេបានខើយយោលអង្គុយចោលពួកគេបានរងចាំយ៉ាងស្ងៀមស្ងាត់ដោយមានបានបញ្ចេញសម្លេងការរង់ចាំនេះបានបន្តប្រហែលជា10នាទីឬក៏យូរជាងនេះមិនដេះដែរយោលលាវបានងក់ក្បាល ភ្នីរបស់គាត់បានសម្លឹងទៅមើលសៀវយៀនចាំងយោជាទឹកដាក់នៅពេលដែលគាត់បាននិយាយយ៉ាងស្រទន់ថាប្រសិនបើលោកគ្រូស្មានមិនខុសទេនោះរមណយុត្តិប្រការជួបបានសតអរិយនេះគួរតែជាអ្នកជំនាញកំពូលកាលពី1000ឆ្នាំមុនជាងនេះទៅទៀតគាត់ក៏ធ្លាប់ជាម្ចាស់នៃអ ნდა ភ្លើងការជួបបានសតអរិយផងដែរហាជាម្ចាស់នៃអ ნდა ភ្លើងការជួបបានសតអរិយមែនទេសៀវយៀននឹងក្មេងស្រីពីរនាក់ទៀតក៏មានការភ្ញាក់ផ្អើលរមណយុត្តិប្រការជួបបានសតអរិយនេះគឺពិតជាមានអត្តពលខ្លាំងណាស់ តើគាត់ពិតជាអាចឆ្លាក់ទៅជាម្ចាស់នៅដំដាប់ភ្លើងការឈូកបន្សុតអរិយៈបានមែនទេគ្មានអវ័យដែលត្រូវឆ្ងល់នោះទេថាហើយអវ័យបានជាគាត់ត្រូវបានផ្ដោងាកបែបនេះនោះយាវឡាវបានធ្វើការបញ្យល់ជាជឿថាប្រមយុទ្ធប្រការឈូកបន្សុតអរិយៈនេះគឺជាមនុស្សដែលល្បីល្បាញខ្លាំងណាស់កាលពី1000ឆ្នាំមុនលោកគ្រូគឺបានអានបន្តិចអំពីគាត់នៅក្នុងសិភពបុរាណមួយចំនួនមានពាក្យចម្ងាមថាមនុស្សម្នាក់នេះគឺត្រូវបានគេស្គាល់ថា គឺជាអ្នកជំនាញដែលនៅជិតបំផត់នៃកម្រិត D ក្នុងសម័យនោះហាអ្នកជំនាញដែលស្ថិតនៅជិតបំផត់នៃកម្រិត D មែនទេសៀវយិនបានក្តាប់ដៃរបស់គាត់ដ៏មិនដឹងខ្លួននៅពេលដែលគាត់បានលឺដូច្នេះវាពិតជានឹកស្មានមិនដល់ទោះតែសោះថាប្រមុខយុទ្ធប្រកាសជួបបនសុទ្ធអរិយនេះគឺអាចនឹងឈានទៅដល់កម្រិតបែបនេះបានហើយរหัสសនាមរបស់គាត់គឺពិតជាអស្ចារ្យណាស់ សៀវយិនក៏បានសួរថាតើរបស់នៅដែលស្ថិតនៅក្រុមជិញ្ចឹមរបស់ខ្ញុំគឺត្រូវបានមិនសោះຕົកដោយប្រមយុទ្ធផ្កាឈូបអរិយ៍ដែរឬទេ?យ៉ាងឡៅបានងក់ក្បាលហើយឆ្លើយថាវាទំនឹងជាអ៊ីចឹងឯងផែនទីបុរាណនេះទំនឹងជាអវ័យមួយដែលប្រមយុទ្ធផ្កាឈូបអរិយ៍បានមិនសោះຕົកគាត់បានសំលឹងទៅមើលទឹកមុខដែលជាច្បាស់លឿនរបស់សៀវយិនហើយសើយ៉ាងជួចចត់នៅពេលដែលគាត់បាននិយាយថាលោកគ្រូពិតជាមានជល់ពីអវ័យដែលបានកាត់ឡើងនោះទេ ទោះជាយ៉ាងណាក៏ដោយដោយប្អိုက်ទៅលើកំណត់ត្រាដែលលោកគ្រូបានអាននៅក្នុងសិភពបុរាណនោះប្រមយុទ្ធប្រការឈូបានសតអរិយនេះអាចមានលក្ខណៈខុសច្កុបបន្តែកប៉ុន្តែគាត់អាចចតុថាធ្វើបានល្អណាស់ទំនុងជាគាត់មិនព្រះវិធីសាស្ត្រដល់ខ្មៅអៀនពេកនោះទេហើយរបបដែលនៅក្រមចិញ្ចឹមរបស់ឯងទំនុងជាมันអាចគំរើគំហែងច្រាននោះទេសម្រាប់ឯងសៀវយៀនបានងើបមកលាងដោយបញ្ជាទឹកមុខអសង្ឃឹមនៅពេលដែលគាត់បាលើចម្លើយនេះ អ្វីដែលគាត់អាចធ្វើបានគឺបានត្រឹមតែអធិដ្ឋានកុំឲ្យរបស់នេះធ្វើឲ្យគាត់មានបញ្ហាអ្វីឡើយ។ยาวលាវបានសាច់នៅពេលនេះហើយអ្វីដែលគាត់អាចធ្វើបានគឺបានត្រឹមតែលួងលោមសៀវយិនតែប៉ុណ្ណោះ។លោកគ្រូគិតថារបស់ដែលបានលាក់នៅក្នុងផែនទីបុរាណនេះនឹងមានទំនាក់ទំនងជាមួយនឹងអណ្ដាតភ្លើងផ្កាឈូកបន្តអតីត។ហាហានេះប្រហែលជាអត្ថប្រយោជន៍ក្នុងការប្រមូលផ្ដុំផែនទីបុរាណហើយ។ លាវជៀនបានងក់ក្បាលដោយមិនដឹងខ្លួនដោយសារតែស្ថានភាពបានវិវត្តទៅបែបនេះទៅហើយនោះវាគឺជារឿងដែលគ្មានអ្នកណានេះទេសម្រាប់គាត់ដែលត្រូវបាក់ទឹកចិត្តអ្វីដែលគាត់អាចធ្វើបាននៅពេលនេះគឺត្រូវតែជឿថាស្ថានភាពគឺដូចជាអ្វីដែលยาว្លៅបានពិពណ៌នាទៅចោលยาว្លៅបានទាស់ស្មារតីរបស់ជៀនហើយនិយាយថាឥឡូវនេះយើងមានតែរង់ចាំមើលរឿងនេះដោយស្ងប់ស្ងាត់តែប៉ុណ្ណោះទឹកមុខរបស់គាត់គឺងងុយងល់បន្តិចនៅពេលដែលគាត់បាននិយាយថា អីឡាវនេះឯងគោះតែគិតអំពីរបៀបដែលឯងអាចបង្កើនកម្លាំងរបស់ឯងឈានទៅដល់គម្រិតឌូសេងក្នុងរយៈពេល3ឆ្នាំនេះវិញ។លោកគ្រូមិនមានអ្វីដែលត្រូវនិយាយបន្ថែមទៀតនោះទេដែលតេតតងជាមួយនឹងភាពខ្លាំងនៃអណ្ឌាបភ្លើងការជួបបន្សុតអរិយ។បើនិយាយតាមត្រង់ទៅនោះប្រសិនបើបច្ចុប្បន្ននេះលោកគ្រូជួបជាមួយនឹងអណ្ឌាបភ្លើងការជួបបន្សុតអរិយនោះនឹងមានវាសនាតែមួយប៉ុណ្ណោះដែលរងចាំលោកគ្រូគឺលោកគ្រូនឹងក្លាយទៅជាទីស្កលផ្លើង។ គីរុកមត់របស់សៀវយៀនរមូលបន្ទែកបន្តពីបានលើដូច្នេះគាត់យល់យ៉ាងច្បាស់ថាទេសកកភ្លើងគឺជាអ្វីវាគឺជាទេសកកនៃអណ្តាតភ្លើងចិត្តរបស់ទេសកកនោះគឺត្រូវបានគ្រប់គ្រងដោយអណ្តាតភ្លើងឋានសួគ៌ប៉ុន្តែមានតែអណ្តាតភ្លើងឋានសួគ៌ដ៏មានអតិពលខ្លាំងមួយចំនួនប៉ុណ្ណោះដែលមានសមត្ថភាពធ្វើបែបនេះសម្បីតែអណ្តាតភ្លើងឆាប់ឆេះ3000ក៏មិនមានសមត្ថភាពធ្វើបែបនេះដែរ ដោយផ្អែកទៅលើការប៉ានសមត្ថភាពរបស់សៀវយៀនវាទំនុងថាមានតេអណ្ដាប់ភ្លើងឋានសួរដែលជប់នៅក្នុងចំណាត់ថ្នាក់កម្ពុជាទាំង៣តែប៉ុណ្ណោះដែលអាចបង្កើតទិសកកភ្លើងបានចាឡាវញោញើមហើយបាននិយាយថាកាលពីមុនលោកគ្រូក៏មានការប្រៀបបារំអំពីរបៀបដែលឯងអាចនឹងដោះត្រាជាមួយនឹងអណ្ដាប់ភ្លើងការជួបបនសុតអារ្យាដែរប្រសិនបើឯងទៅស្វែងរវីណោះតែសំនាងល្អដែលវាគឺមានពេលវេលាច្រើនលើកពីការរំពឹងទុកគាត់ក៏បាននិយាយបន្តទៀតថា បច្ចុប្បន្ននេះឯងកំពុងតែស្ថិតនៅកម្រិតទី9កំពុងនៅប្រកាយទី8វានៅតែមានចម្ងាយដែលមិនគួរជាក្នុងការទៅដល់កម្រិតឌូសេងពេលប្រកាសទោះបីជាលើបើនៃការវឹកហាត់របស់ឯងលឿនយ៉ាងណាក៏ដោយក៏វានៅមានពិបាកខ្លាំងណាស់ក្នុងការឈានទៅដល់កម្រិតឌូសេងក្នុងរយៈពេល3ឆ្នាំនេះប្រសិនបើឯងមិនអាចឈានទៅដល់កម្រិតឌូសេងនោះទេលោកគ្រូនឹងមិនអនុញ្ញាតឲ្យឯងទៅនោះទេបើទោះបីជាអន្តរភាពការជួបក្រុមហ៊ុនអរិយពេលប្រកាសលេចឡើងក៏ដោយពីព្រោះថា ឯងគឺគ្រាន់តែអាចទៅរស់សេចក្តីស្លាប់តែប៉ុណ្ណោះសៀវយៀនយំយ៉ាងជូរចត់បន្ទាប់ពីឮដូច្នេះគាត់មិនបានរំពឹងទុកថាយ៉ាងឡៅនឹងមានការផ្ទៃខ្លាពណ៌ចម្ពូរអណ្ដាប់ភ្លើងការជួបបានសត្វអរិយបែបនេះនោះទេឆៃលិនក៏បានហៅមត់សុវថាអញ្ចឹងក្នុងករណីនោះដំណោះស្រ័យតែមួយគាត់គឺថាធ្វើឲ្យសៀវយៀនឈិនទៅដល់គម្រិតដូសេងក្នុងរយៈពេល3ឆ្នាំនេះមែនទេហ៊ឹមប្រជាអញ្ចឹងមែនហើយ យាវឡាវបានងក់ក្បាលរបស់គាត់បន្តិចហើយភ្នែករបស់គាត់បានសំលឹងទៅមើលសៀវយៀនខណៈពេលដែលគាត់បាននិយាយថាឱកាសនៃការជោគជ័យគឺទាបខ្លាំងណាស់តែសំណាងល្អដែលឯងគឺហាក់ដូចជាមានសំណាងផងដែរសៀវយៀនភៀបអើទៅពេលដែលគាត់បានលើកដូចណេះភ្លាមៗនោះគាត់ក៏បានសួរថាលោកគ្រូតើលោកគ្រូចង់និយាយអំពីដើមឈើបុរាណព្រះពោធិសត្វនោះមែនទេយាវឡាវបានងក់ក្បាលរបស់គាត់បន្តទៅលើកដូចណេះគាត់ញញឹមហើយនិយាយថា ល tài... ោកតាតែឯងគឺអាចទទួលបានបេះដូងព្រះពុទ្ធិស័តតែប៉ុណ្ណោះបើមិនដូច្នោះទេវាគឺមិនអាចទៅរួចល ାଇ សម្រាប់ឯងក្នុងការឈានទៅដល់កម្រិតឌូសេងក្នុងរយៈពេល3ឆ្នាំទៅហ๋าបេះដូងព្រះពុទ្ធិស័តសៀវយានបាក់តុបមួយរបស់គាត់ហើយ塞យ៉ាងជួចចត់នៅពេលដែលគាត់បាននិយាយថាអើយរឿងនេះក៏មិនងាយស្រួលដែរទីតាំងនៃដ ਾਮ ចៅបូរាណព្រះពុទ្ធិស័តនេះគឺស្ថិតនៅក្នុងតំបន់វារហោឋានពីបូរាណវាគឺជាទឹកដីហាមគាត់សម្រាប់មនុស្ស ជាងនេះទៅទៀតដំបានបុរាណនេះគឺធំណាស់តើយើងអញនឹងរូឃើញដើមឈើព្រះពោធិសត្វនេះបានយ៉ាងងាយស្រួលដោយរបៀបណាទៅยาว្លៅបានញញឹមហើយនិយាយថាបើវាពិតិ្ធងាយស្រួលម្លេះនោះតើយើងអញនឹងមានឱកាសបែបនេះដែរឬទេยาว្លៅក៏បាននិយាយបន្តទៀតថាអឯងក៏មានគ្រួពុជព្រះពោធិសត្វមួយគ្រួបនៅក្នុងដាច់របស់ឯងផងដែរទ្វីបត្បិតតែភពរបស់ឫសរបស់វាគឺទៀបជាងក៏ដោយក៏វាគួរតែអាចអយឯង គាត់ដឹកអំពីដំជើបុរាណព្រះពោធិសត្វនេះនេះគឺជាអត្ថប្រយោជន៍របស់ឯងហើយនេះគឺជាផ្លូវតែមួយគត់សម្រាប់ឯងប្រសិនបើឯងពិចារណាបងក្រាបអណ្ដាប់ភ្លើងការជួបបដិសតអារិយនៅដូច្នេះហើយឯងត្រូវតែទទួលបានបេះដូងព្រះពោធិសត្វសៀវយិនដកនឹងហើមធំនៅពេលដែលឮដូច្នេះគាត់បានងក់ក្បាលរបស់គាត់វាហាក់ដូចជាគាត់ត្រូវតែធ្វើដំណើរទៅកាន់ដំបងវិរហ្ឋានបុរាណនៅពេលនេះ រោសានបាគាត់ពឹងប្អែកលឺលម្អឺរបស់គាត់ក្នុងការវិកហាត់តាមធម្មជាតិនោះគាត់នឹងមិនអាចឈានទៅដល់កម្រិតដូសេងក្នុងរយៈពេល3ឆ្នាំបានឡើយ។យាវឡាវបានក្រកឈូឡើងហើយក៏បាននិយាយដោយត្រងូតត្រងាត់ថាមិនថាតើឯងអាចនឹងឈានទៅដល់កម្រិតដូសេងក្នុងរយៈពេល3ឆ្នាំឬក៏អត់នោះទេនោះនឹងពឹងប្អែកទៅលើដើមឈើបុរាណព្រះពោធិស័ត្វនេះតោះពួកយើងឆាប់ចេះដំណើរតទៅយើងនឹងត្រឡប់ទៅកាន់វិមាត្រកាក់ធ្លាក់វិញហើយរៀបចំផែនការឲ្យបានត្រឹមត្រូវ។ រោសានបាព័ររមៀននេះគឺជាការបិទមែននោះតំបន់ទំនាបកណ្ដាលនិងក្លាយទៅជាភពវកដោយសារតែដំជើបុរាណព្រះពោធិសត្វនៅពេលនោះតំបន់វាលរហោឋានបុរាណគឺពិតជានឹងមានភពរុសរវើកក្រុមរបស់សៀវហ៊ៀនមិនបានបន្ទោសនៅទីនេះបន្តទៀតឡើយបន្តមកពួកគេក៏បានប្រញាប់ប្រញាល់ទៅកាន់វិមានកាធ្លាក់វែងក្រោយពីបានត្រឡប់មកកាន់វិមានកាធ្លាក់វែងក្រុមរបស់សៀវហ៊ៀនបានសម្រាក២ថ្ងៃ ហើយព័ត៌មានដែលទទួលជាមួយនឹងដើមឈើបូរ៉ានព្រះពោធិសាត់គឺចាប់ផ្ដើមបោកបក់នឹងរីរដាលពីពេលពេញតំបន់ទុំនិយពកណ្ដាលក្នុងល្បឿនដូចជាព្យុះនៅក្នុងកំឡុងពេលពីថ្ងៃនេះដោយមានឈ្មោះដ៏សាមញ្ញថាគឺជាដើមឈើបូរ៉ានព្រះពោធិសាត់តំបន់ទុំនិយពកណ្ដាលទាំងមូលបានប្រែខ្លះទៅជារុញយែរុញយ៉ៃនៅពេលនេះសូម្បីតែបិស័យចំណាស់ដែលរស់នៅក្នុងភាពអាយកាក៏បាបង្ហាញខ្លួនដោយសារតែដំណឹងដ៏កក្រើកនេះផងដែរ ទ្វ័យទៅបាត់តែដំបានវិរហោឋានពីបុរាណនេះមានគ្រោះថ្នាក់ខ្លាំងក៏ដោយក៏វាមិនអីរះរៀងពីភាពទាក់ទាញនៃដំជើបុរាណព្រះពុទ្ធសាសនាបានដែរបច្ចុប្បន្ននេះការទាក់ទាញនៃដំជើបុរាណព្រះពុទ្ធសាសនាគឺជាអ្វីមួយដែលគ្មាននរណាម្នាក់អាចទប់ទល់បានឡើយគណៈពេលដែលបាក់ពួកផ្សេងផ្សេងនៅទូទាំងដំបានទុំនិយមកណ្ដាលកំពុងតែជួលប្រទេសជាមួយនឹងភាពឆ្លាតចោលយ៉ាងខ្លាំងនោះសៀវជៀនដែលបានសម្រាក២ថ្ងៃក៏បានជាសះស្បើយបន្តិចម្ដងបន្តិចម្ដង ទោះជាយ៉ាងណាក្តីគាត់មិនបានចាក់ចែងទៅណានោះទេផ្ទុយទៅវិញគាត់ក៏បានរស់ឃើញបន្ទប់ដ៏ស្ងាត់មួយដើម្បីធ្វើការ work hard បន្ទប់នេះបានលើពីកសម្ដែងរបស់យ៉ាវឡាវក្នុងចិត្តរបស់សៀវយៀនក៏បានផ្ដោះទៅលើអណ្ដាភ្លើងការជួបបានសុតអរិយ៍គាត់បានដឹងយ៉ាងច្បាស់ថាយ៉ាវឡាវនឹងមិនក៏ហក់គាត់នោះទេហើយប័ណ្ណពិសោធន៍របស់យ៉ាវឡាវគឺនៅថ្ងៃពីអ្វីដែលគាត់ឲ្យប្រៀបធៀបជាមួយបានដោយសារតែយ៉ាវឡាវបាននិយាយពីទឹកនេះមកគាត់ យ៉ាងឡើវប្រសគាត់ជឿមិនអនុញ្ញាតឲ្យសៀវយៀនតះពួរអំដាប់ភ្លើងកាជុបន្តុតអរិយនោះទេលូត្រាតែគាត់អាចឈានទៅដល់កម្រិតឌូសេងក្នុងករណីនោះគាត់មានតែផ្ដោតអារម្មណ៍របស់គាត់ទៅលើដំជើបូរាណព្រះពោធិសត្វដែលជិតនឹងលេចឡើងមកតែបន្តប្រដាសនបាគាត់ពិតជាមានបំណងចង់ឈានទៅដល់កម្រិតឌូសេងនៅក្នុងរយៈពេល3ឆ្នាំគាត់ត្រូវតាខ្ចីកម្លាំងពីបេះដូងព្រះពោធិសត្វបើមិនដូច្នោះទេវាមិនអាច់ឲ្យគាត់ឈានទៅមុខទុនពេលវេលាបានឡើយ ពេលវេលាគឺជាអ្វីមួយដែលសៀវយិនបានដឹងបន្តពីគិតអំពីការฝึกហាត់របស់គាត់នៅក្នុងភ្នូឋានសួគ៌កាលពីពេលនោះធម្មពលនៅកន្លែងនោះគឺក្រាស់ជាងពិភពខាងក្រៅ២-៣ដងសៀវយិនប្រហែលជាបានធ្វើការហ្វឹកហាត់៣ឆ្នាំនៅក្នុងភ្នូឋានសួគ៌កោះពេតមេនប៉ុន្តែប្រសាទរបស់គាត់មិនបានទទួលបានមរតកពីបព្វបុរសរបស់គាត់សៀវស៊ុននោះទេវាប្រហែលជាមិនអាចទៅរួចឡើយសម្រាប់គាត់ក្នុងការឈានទៅដល់កម្រិតបច្ចុប្បន្ននេះ ហើយមនុស្សម្នេញនិងពិបាកក្នុងការវខាត់នៅពេលក្រោយនៅក្នុងដំណាក់ការនៃគម្រិតទី9បច្ចុប្បន្នគាត់គឺស្ថិតនៅក្នុងគម្រិតទី9កំពុងនៃផ្កាយទី8តែប៉ុណ្ណោះវាគឺនៅមានផ្កាយទី9និងកំពុងនៃផ្កាយទី9ទៀតដែលនៅពីលើនោះបន្ទាប់មកគាត់ត្រូវឆ្លងកាត់ការផ្លាស់ប្ដូរទាំង9ដើម្បីឈានទៅដល់គម្រិតឌូសេងជាមួយនឹងជំហានដ៏ច្រើនបែបនេះវាមិនអាចទៅរួចនោះទេសម្រាប់មនុស្សសាមញ្ញម្នាក់ ក្នុងការបញ្ចប់កម្មដោះបណ្ដាលក្នុងរយៈពេល30ឆ្នាំវាគឺមានការខុសគ្នាជាច្រើនដងបើប្រៀបធៀបជាមួយនឹងរយៈពេល3ឆ្នាំនោះបើតួបីជាសៀវយានមានទឹកកសោដល់អស់ចានឹងមានចំនួន2ឆ្នាំគ្រប់ជាច្រើនក៏ដោយក៏គាត់មិនអាចកាត់បន្តទៅពេលវេលានេះបាន10ដងឬច្រើនជាងនេះឡើយអាស្រ័យហេតុនេះហើយគាត់ត្រូវតែឆ្លៀតឱកាសមួយនេះដើម្បីចូលទៅក្នុងនំរបស់វារហូតឋានពីបរាននឹងទទួលបានបេះដូងព្រះពុទ្ធិសាទ មានតែការដែលអាចទទួលបានបេះដូងព្រះពុតិសាទនោះទេទើបកម្លាំងរបស់គាត់បានកើនឡើងក្នុងរយៈពេល3ឆ្នាំនេះហើយឈានទៅដល់កម្រិតឌូសេងបើមិនដូច្នោះទេនៅពេលដែលអណ្ដាប់ភ្លើងការជួបអសត់អរិយ៍បានបញ្ឆាញ់ខ្លួនក្នុងរយៈពេល3ឆ្នាំក្រោយគាត់គ្រាន់តែអាចឈូសសម្លាំងមើលអណ្ដាប់ភ្លើងការជួបអសត់អរិយ៍នេះនឹងคล้ายទៅជាកម្មសិទ្ធិរបស់អ្នកដទៃតែប៉ុណ្ណោះសៀវជៀនមិនអាចទ្រាំទ្រជាមួយនឹងស្ថានភាពបែបនេះបានទេហើយដូច្នេះហើយគាត់ត្រូវតែទទួលបានបេះដូងព្រះពុតិសាទ ជាងនេះទៅទៀតដែលជាបូរាណព្រះពុទ្ធសាសនាគឺបានញុះញង់ឲ្យមានការចាប់អារម្មណ៍ពីបាក់ពួកជាច្រើននៅក្នុងតំបន់ទំនាបកណ្ដាលវាបានងាយស្រួលនោះទេសម្រាប់គាត់ក្នុងការតតัวបានបេះដូងព្រះពុទ្ធសាសនាដោយជោគជ័យពីគម្ដាប់ដៃបកគោរមន្អអស់ទាំងនោះវាក៏នឹងមានអ្នកជំនាញមួយចំនួនដែលមានកម្លាំងដូចជា Thien Hsi ឬក៏បិសាចជំនះជំនះដែលខ្លាំងជាងនៅក្នុងចំណោមពួកគេដូច្នេះហើយសៀវយិនត្រូវតែព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីបង្កើនកម្លាំងរបស់គាត់ មស្យូបៃដល់លឿនបំផតក្នុងការបង្កើនកម្លាំងរបស់មនុស្សម្នាគឺច្បាស់ជាអនុវត្តជំនាញកម្លាំងធេតកម្រិតខ្ពស់វាគឺជាចេតនារបស់សៀវជីនក្នុងការអនុវត្តរឿងកាយកញ្ចក់គេងកងដែលគាត់ទៅផ្ទះទៅទទួលបានថ្មីថ្មីនេះវาทៈនេះគឺជាជំនាញកម្លាំងធេតឋានពេចឲ្យពិតជាមានកម្លាំងមិនធម្មតាប្រសិនបើគាត់អាចអនុវត្តវាបានដោយជោគជ័យគាត់នឹងកាន់តែមានទំនុកចិត្តនៅក្នុងកំឡុងពេលនៃការធ្វើដំណើរទៅកុនតំបន់វិរៈហដ្ឋារានបុរាណ សៀវឈិននៅពេលនេះកំពុងតែអង្គុយនៅលើក្ដីថ្មហើយគាត់បានក្តាប់ដៃរបស់គាត់ស្រាប់តែរមូពួរមេះមួយក៏បានលេចចេញមកគាត់បានលើករមូឡើងហើយបានមើលឃើញពីបូរានចំនួន២-៣នៅចំហ៊ាងរាងកាយកញ្ចក់គិងកងសៀវឈិនបានដាក់ដង្ហើមធំៗហើយបានដាក់រមូនេះទៅលើថ្ងាស់របស់គាត់ជំនាញកំពុងធានាពេជ្រនេះមានមានបញ្ហាដូចជាជំនាញនៃការបង្កើតបានដែរនៃឋានសូរបស់អាចារ្យនោះទេ មនុស្សមនុស្សម្នាក់គ្រាន់តែអាចប្រើកម្លាំងខាងវិទ្យារបស់មនុស្សម្នាក់បានដើម្បីទទួលបានវាមូលហេតុដែលវាមានការលំបាកខ្លាំងការពីមុននោះគឺដោយសារតែចេតនារបស់អេសរាជជនដូសេងក្រុមនេះបានប៉ះតំណឹងចਿੰចាមរបស់សៀវយៀនขณะពេលដែលកំណត់មួយបានលេចឡើងនៅក្នុងចិត្តរបស់គាត់ហើយពលលើពួរមាសក៏បានបញ្ចេញពីក្រុមនោះពលរា民ដ៏ច្រើនសំធឹកសំធប់ក៏បានហូរចោលទៅក្នុងចិត្តរបស់សៀវយៀនដូចជាទឹកចំនួន រាងកាយកញ្ចក់គីងគងគឺជាចំណីកម្លាំងធាត្នាមេកម្រិតទៀតដែលវាអាចប្រែរាងកាយរបស់មនុស្សទៅជាលោហៈដែលគ្មានអ្វីអាចทะលុះនឹងបំផ្លិចបំផ្លាញបានឡើយនៅពេលដែលមនុស្សម្នាក់អាចខ្លះទៅជាម្ចាស់នៃចំណីកម្លាំងធាតនេះយ៉ាងពេញលេញរាងកាយរបស់មនុស្សម្នាក់នឹងប្រែคล้ายទៅជាគីងគងហើយរាងកាយរបស់ពួកគេនឹងប្រែคล้ายទៅជាទំហំ99ហ្វីតរឹងមាំខ្លាំង ハイプルループเมนនឹងលេចឡើងកណ្ដាប់ដៃរបស់ពួកគេអាចនឹងធ្វើឲ្យមីររលំខណៈពេលដែលជើងរបស់ពួកគេនឹងអាចធ្វើឲ្យរមជួយដីបន្ទាប់ពីបានអានពីពូមាដោះធំដែលបានភឺឡើងនៅចំកណ្ដាលរបស់សៀវយៀនគាត់អាចយល់បានថាតើជំនាញកម្លាំងធាតនេះគឺទៀមទាការគ្រប់គ្រងកម្រិតណាតៅនេះគឺជាជំនាញកម្លាំងធាតដែលប្រើកម្លាំងធាតនៅក្នុងខ្លួនរបស់មនុស្សដើម្បីបង្រឹងរាងកាយរបស់មនុស្ស នៅពេលដែលសិក្សាអំពីវិធីសាស្ត្ររបស់ជំនាញកម្លាំងធាតនេះគាត់បានដកដង្ហើមធំដោយការស្ най សោះសើ។វាពិតជាជំនាញដ៏មានអត្ថប្រយោជន៍មួយដែលអាចត្រូវបានបកកាត់ឡើងដោយឯករាជ្យជនគម្រិតដូសេមែន។ដើម្បីអនុវត្តរៀងការកញ្ចក់គਿੰកងនេះបានចាំបាច់ត្រូវបញ្ចោរកម្លាំងធាតរបស់មនុស្សម្នាក់ជាមួយនឹងឆ្អឹងឈាមនិងសាច់របស់មនុស្សដែលប្រើវិធីសាស្ត្រដ៏ពិសេសមួយ។ជំនាញកម្លាំងធាតនេះមានភាពខុសខើទៅលើរៀងការកាយរបស់មនុស្ស។ តែជាសម្ដានល្អរៀងកាយរបស់សៀវយៀនបានឆ្លងកាត់ការកែលម្អចិះច្រើនដោយសម្បត្តិធម្មជាតិផ្សេងផ្សេងទោះបីជាគាត់មនហ៊ានហៅរៀងកាយរបស់គាត់ថាគឺជារៀងកាយដែលមិនអាចចោះចាញ់បានក៏ដោយក៏យ៉ាងហោចណាស់គាត់ក៏អាចតុបទួរជាមួយនឹងតម្រូវការដ៏លម្អដែលតម្រូវការដើម្បីអនុវត្តរៀងកាយកញ្ចក់គិងកុសនេះសៀវយៀនបានដកដង្ហើមចេញពីមាត់របស់គាត់ហើយគាត់បានបတ်ភ្នីរបស់គាត់ជាបន្តបន្តឲ្យបានចាប់ផ្ដើមផ្ជាយិមអនុវត្តអ្វីដែលគេហៅថា រៀងការកញ្ចក់គៀងកងនេះបើទៅតាមវិធីសាស្ត្រដែលបានកោតត្រាន់លើលឺរមូភ្លាមភ្លាមនោះបន្តពីសៀវយៀនបានបិទភ្នែករបស់គាត់ពលលឺពូមាសស្រាប់តែបានបាញ់ចែងចេញពីរៀងកាយរបស់គាត់មុនពេលដែលវាបានហើមបន្តិចមានសំបីតែសំឡេងនៃការព្រះឆ្អឹងខ្សោយខ្សោយក៏បានលេចឡើងការលូតលឺនេះកាន់តែលឿនដោយសារតែពលលឺពូមាសកាន់តែក្រាស់ក្នុងរយៈពេលតែចਿੰកន្លះនាទីរៀងកាយរបស់សៀវយៀនគឺមានទំហំធំជាងមុនទៅបីដង បាក់រលែកមើលទៅគាត់ហាក់ដូចជាយៈតូចមួយលឺពីនេះទៅទៀតស្បែកស្លេកស្លាំងរបស់គាត់ការពីដើមគឺត្រូវបានគ្រប់រំដាប់ទៅដោយពស់មៀ។រាងកាយរបស់សៀវយានបានរိတ်ធំលឹងដល់ទៅ២ដងមុនពេលដែលវាលែងមានភាពរឹងមាំពលលឺពស់មៀក៏បានរលត់ទៅវិញបន្តិចម្ដងបន្តិចម្ដងហើយរាងកាយរបស់គាត់ក៏បានថយចុះយ៉ាងលឿនត្រឹមតែមួយប្រឹកភ្នែកវាក៏បានធ្វើត្រឡប់មកកាន់សភាពដើមវិញ សៀវយៀនស្រាប់តែបានបើកភ្នែកឡើងបន្ទាប់ពីរឿងការរបស់គាត់បានថយចុះមកវិញដោយដើមហើយឈៀមក្រហមស្រោបានហៀចេញពីមុខរបស់គាត់ធ្លាក់ចុះមកលើដៃជ្រុងនៃមុខរបស់សៀវយៀនបានញួរហើយទឹកមុខរបស់គាត់បានប្រែខ្លះទៅជាអក្រក់កាន់តែខ្លាំងរੂមូដអក្រក់នេះមិនបានរៀបរាប់អំពីការអនុវត្តរឿងការកញ្ចក់គៀងគងនេះទេដែលតម្រូវឲ្យមនុស្សម្នាក់មានការស៊ូទ្រាំជាមួយនឹងការជួយចាប់យ៉ាងខ្លាំង បាទរស្មីមើលរាងកាយរបស់មនុស្សស្រាប់តែហើមធុំជំងឺជាច្រើនដងតើរាងកាយនេះមានអារម្មណ៍ឈឺចាប់យ៉ាងណាសសៃរបស់វានឹងរហែកសាច់ដុំហើយនឹងឆ្អឹងនឹងត្រូវបានខែកផ្ទំអូខេអ្នកទាំងអស់គ្នាសាច់រឿងរបស់ជើង admin សូមបញ្ចប់ត្រឹមដល់ហ្នឹងសិនហើយហើយ admin អត់បានចេញពាក្យតអីអ្នកទាំងអស់គ្នាដោយសារតែថ្ងៃនេះគឺជប់មើលបរាដអ្នកទាំងអស់គ្នា ហើយនឹង admin តាមមើលបដាលដែរអញ្ចឹងទៅក៏អត់បានធ្វើទេចាំធ្វើព្រឹកវិញណាទាំងអស់គ្នាអរគុណច្រើនចំពោះការតាមដានរហូតដល់ចប់ជូនពោសํานักល្អសុខភាពល្អបាយបាយអ្នកទាំងអស់គ្នា